ត្រីជាន់ខ្ពស់នៃกระทรวงរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងបានជំរុញនិងដាស់តឿនទៅដល់ប្រធាន ಮಂತ್ರಿ សយោដ័យដែលទៅបតែតែងថ្មីរបស់ខេត្តបៃលិនជំរុញធ្វើយន្តការតុបស្កាត់នេការំលោភជាពិសេសគឺការសាងសង់ខុសច្បាប់នៅក្នុងខេត្តបៃលិនផងដែរនេះគឺជាការលើកឡើងនៅក្នុងពិធីនៃការផ្ទេនៃប្រធាន ಮಂತ್ರಿ រៀបចំដែនដីថ្មីនៅក្នុងខេត្តបៃលិន ក្នុងពិធីប្រកាសតែងតាំងនិងចូលកាន់មុខតំណែងថ្មីរបស់ប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណង់សូរយោដីនៅព្រឹកមិញនេះឯកឧត្តមឆានសុផានរដ្ឋលេខាធិការតំណាងឯកឧត្តមប៉ាយុរមន្ត្រីជាសភារៈរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានជំរុញដល់ប្រធានមន្ត្រីថ្មីនៃមន្ត្រីរៀបចំដែនដីត្រូវចូលរួមទប់ស្កាត់ការរំលោភលើដីសាធារណៈឲ្យដែលធ្វើឲ្យប៉ះពាល់ទៅដល់សព្វនកម្មភាពសម្រាប់ធ្នាប់ជីវត្ថិភាពសាធារណៈ តាមទីក្រុងទីប្រជុំជនជាពិសេសទុបស្កាត់បានរល់ការសង្សងសំឡងខុសច្បាប់លោកជំទាវបានស្រីមុំបានអភិបាលអភិបាលខេត្តប៉ៃលិនបានផ្ដំផ្ញើដល់ប្រធានមន្ត្រីដែលទើបនឹងតែងតាំងថ្មីត្រូវខិតខំយកចិត្តទុកដាក់សហការជាមួយនឹងមន្ត្រីអង្គភិបជំនាញខេត្តអាញាធរដែនដីគ្រប់លំដាប់ថ្នាក់ដើម្បីចូលរួមចំណែកនឹងក្នុងការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសក្របខ័ណ្ឌយុទ្ធសាស្ត្រនៃគោលនយោបាយដីធ្លីបាន ឲ្យបានសម្រេចនិងមានប្រសិទ្ធភាពគ្រប់ម្លងតាមទៀតអរំឆាន់សផានរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងបានជំរុញដល់ ಮಂತ್ರಿ ជំនាញនិងប្រធានមន្ត្រីថ្មីត្រូវពង្រឹងស្មារតីសាមគ្គីភាពឯកភាពផ្ទៃក្នុងជាមួយនឹងថ្នាក់ដឹកនាំ ಮಂತ್ರಿ រិជការគ្រប់ថ្នាក់ក្នុងមុនទីឲ្យបានល្អពូលគឺលុបបំបាត់ភាពអសកម្មទាំង lain នឹងបង្កើនស្មារតីគ្រប់ក្រមសិលធម៌វិជ្ជាជីវៈបង្កើនប្រសិទ្ធភាពការងារលើការផ្ដល់សេវាជូនប្រជាពលរដ្ឋ ដែលមករកសេវា២មន្ទីរជាមួយនេះក៏ត្រូវរៀបចំនីតិវិធីក្នុងការចេញវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជាលក្ខណៈប្រព័ន្ធជូនដល់ពាណិជ្ជបរដ្ឋឲ្យស្របទៅតាមផែនការពាក់ព័ន្ធជាមួយវិស័យសម្ណងក៏ត្រូវចាត់ប្រធាននការចាត់មន្ត្រីឲ្យចុះពិនិត្យគុណភាពសម្ណងជំរុញឲ្យពាណិជ្ជបរដ្ឋស្នើសុំច្បាប់អនុញ្ញាតមុនពេលសាងសង់នូវធើកិច្ចសហការជាមួយនឹងអង្គភាព ពកព័ន្ធនៅមូលដ្ឋានក្រុងស្រុកខុមសង្កាត់ជាដើមដើម្បីឲ្យការងារនេះមានប្រសិទ្ធភាពនំឡាភិបនិងកណនីយភាពក្នុងគោលដៅបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋផងដែរលោកហុងពៅដែលជាប្រធានមន្ត្រីរៀបចំដែនដីនគររូបនីកម្មនិងសំណងក្នុងសូរយោដីដែលទៅពងតែងតាំងថ្មីបានបញ្ញាចិត្តថានឹងដឹកនាំស្ថាប័នមួយនេះឲ្យមានប្រសិទ្ធភាពខ្ពស់មានសាមគ្គីភាព ហើយផ្ទៃក្នុងល្អសហការជាមួយជំនីនីនីនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដើម្បីជួយបម្រើសេវាឲ្យបានលឿនរហ័សតាន់ចិត្តជូនទៅដល់ប្រជាពលរដ្ឋផងដែរបាទ